មានសេដ្ឋីម្នាក់សេដ្ឋីធីតាមានរូបស្អាតណាស់ញាតិញោមតាដល់ចឹងទៅក៏មានគេមកតដឹងណាស់ញាតិញោមស្ដាប់តិចតែចប់ហើយមកតដឹងចឹងទៅឪពុកម្ដាយខាងស្រីគេថាអេអ្នកឯងកូនប្រុសអ្នកឯងដឹងចរិតកម្មិចផងគ្រួសារហ្នឹងដូចមិនដែលឃើញកាន់ពុទ្ធសាសនាផងអញ្ចឹងខ្ញុំមិនអោយទេថាទៅអញ្ចឹងព្រោះកូនគាត់ជាអ្នករសាសិលសាសិលមានសិលមានចរិយាមានរយាត្រឹមត្រូវអញ្ចឹងទៅអញ្ចឹងគេថាមិនអោយទេតើណាចុះកងត្រាអីត្រឹមត្រូវសន្យាអីត្រឹមត្រូវហ៎ខាងប្រុសវាស្រឡាញ់កូនស្រីទេស្អីក៏បានដែរឲ្យតែថាបានរៀងដឹងមកធ្វើមិនក៏បានដែរអញ្ចឹងមិនអញ្ចឹងញាតិញោមប្រុសណាព្រមទៅគេចោះកិច្ចសន្យាតាំងរឹងអីស្រឡាញ់គេហើយព្រមណាឬក៏មិនព្រមតាមចិត្តទៅហើយដល់សេដ្ឋីវត្តហ្នឹងក៏ថានាងថាយ៉ាងម៉េចក៏ព្រមដែរឲ្យតែបាននាងនឹងមកស្រឡាញ់ហើយគេថាខ្ញុំត្រូវការរៀបចង្ហាន់លោកណែរៀបចង្ហាន់លោកកន្លះខែម្ដងមួយខែម្ដងអញ្ចឹងបានអត់ហ่าបានតែឯងរៀបអីរៀបអត់ទោះអីទេអញ្ចឹងញាតិញោមព្រមអត់ឃើញគេធ្វើអញ្ចឹងព្រមអត់អត់មាត់សោះណាចឹងទៅបានអង្គបណ្ដាយថាឥឡូវព្រមព្រមព្រៀងគ្នារៀបការទៅដល់ទៅរៀបការញាតិញោមហើយកូនស្រីនឹងក៏ល្អនោះល្អថាសម្បត្តិនឹងវាស្អាតទៅហើយរូបនឹងវាស្អាតទៅហើយប៉ុន្តែតចរិតចរិយាមានរយាតដឹងគុណមេដាបិតាទាំងខាងខ្លួនឯងទាំងខាងឪពុកម្ដាយក្មេកនឹងក៏ដឹងគុណគោរពតួនាទីខ្លួនឯងជាភរិយាថាអត់ខ្ចោះនិយាយមកគេហៅថាអត់ខ្ចោះណាល្អនោះល្អជាកូនប្រសាដល់ល្អដល់ហើយឪពុកម្ដាយក្មេកហ្នឹងស្រឡាញ់កូនប្រសាស្រីហ្នឹងណាស្រឡាញ់មែនតើដល់ពេលមួយក៏សុំរៀបចង្ហាន់លោកសុំប្តីបងអូនសុំរៀបចង្ហាន់លោកមកព្រឹកនិយាយផ្អែមអញ្ចឹងបងអូនអញ្ចឹងទៅផ្អែមលហែមអញ្ចឹងប្តីហ្នឹងគេថាអូនឯងរៀបទៅប្តីហ្នឹងមិនជឿពុទ្ធសាសនាទេជឿសាសនាព្រាហ្មណ៍ប៉ុន្តែប្រពន្ធសុំអញ្ចឹងព្រមអូនឯងរៀបទៅប្រពន្ធហ្នឹងក៏មុនព្រះសិរីបុត្រមកអក្យសាវកមានភិក្ខុសង្ឃអីមកឆាន់អញ្ចឹងទៅថ្ងៃក្រោយមកទៀតថ្ងៃក្រោយមកទៀតក៏មុនមកទៀតអូនចង់រៀបចង្ហាន់លោកទៀតរៀបប្រពន្ធទៅនិយាយបងឯងជួយក្រាលកំរាលលោកអីតិចតើបានអត់បានចាំបងទៅក្រាលកំរាលឲ្យណាទៅក្រាលកំរាលឲ្យក្រាលប្រគេនលោកក្រោយមកទៀតប្រពន្ធនឹងរៀបចង្ហាន់ទៀតប្រាប់ប្តីបងឯងអង្គុយស្ដាប់ធម៌ម្ដងទៅបងណាប្តីគេថាអោះស្ដាប់ក៏ស្ដាប់ណាស្ដាប់ធម៌ស្ដាប់ធម៌ទៅញាតិញោមមិនបានសម្រាប់ជាព្រះអរិយបុគ្គលអស់ទៅជាសោតាបានបុគ្គលទាំងប្តីប្រពន្ធហើយម្ដាយឪពុកក្មេកហ្នឹងក៏ជាអ្នកមានសទ្ធាដែរបែរមកកាន់ព្រះពុទ្ធសាសនាទាំងអស់នាងហ្នឹងបានជួយប្តីផងជួយទាំង
ពុកម្ដាយក្មេងផងល្អប៉ុណ្ណាទៅញាតិញោមញោមប្រុសស្រីពិសេសកូនស្រីស្រីប្រសិនបើធ្វើបានល្អអញ្ចឹងស្វាមីស្រឡាញ់ណាហ្នឹងញាតិញោមបានប្រពន្ធអញ្ចឹងស្រឡាញ់អត់ប្រុសប្រុសមកឆ្ងាយពេកបាក់ឆ្លើយណាបានប្រពន្ធល្អអញ្ចឹងណាបានបានហើយបានប្រពន្ធល្អអញ្ចឹងហូមិនទៅណាទេនៅនឹងបាយផ្ទះរាល់ថ្ងៃណាបាយផ្ទះប្រពន្ធមកញឹមដាក់មកអញ្ចឹងនឹងរស់នៅយ៉ាងសុភមង្គលយ៉ាងមានសុភមង្គលដល់អញ្ចឹងទៅនិយាយមើលប្តីប្រពន្ធបងណាយើងដែលបានជួបពុទ្ធសាសនាអញ្ចឹងទេកំណើតមកជាមនុស្សហ្នឹងក៏ប្រសើរហើយអញ្ចឹងយើងបួសទៅបងអីអើគិតបួសហ្មងបួសតាមប្តីប្រពន្ធបួសអស់ទៅបានសម្ដេចទៅជាព្រះអរហន្តនឹងប្តីប្រពន្ធទៅហ្នឹងហើយញាតិញោមចាស់ចាស់អញ្ចឹងទៅវត្តអត់ហើយក៏នៅស្រឡាញ់គ្នានៅទៀតណែអេបែកបាននេះយាយវាណាមានណាណាមិនចេះតែថាទៅពីក្មេងស្រឡាញ់គ្នាម្ដងហើយបីទៀតដែលចាស់កោងខ្នងស្រឡាញ់ម្ដងទៀតមានស្មាធ្លាប់ឃើញថាយាយនឹងស្រឡាញ់តាអើយស្រឡាញ់តាទៅណាក៏ទៅតាមតាទៅណាក៏ទៅតាមនឹកតាអស់យ៉ាងអញ្ចឹងមែនអត់ញោមនឹកតាអត់អត់ដឹកទេហ៎ឈប់ដឹកឈប់អីហ្នឹងហើយតួស្រីស្រីចិត្តដាច់ជាងប្រុសប្រុសណាចិត្តដាច់ទេតាឯងមិនទៅវត្តខ្ញុំទៅយកធွာវិញតាឯងយកតែពីក្មេងតាអញ្ចឹងទៅភិក្ខុទាំងឡាយសរសើរហេនាងភិក្ខុណីហ្នឹងល្អអស់យ៉ាងស្រោចស្រង់ទាំងស្វាមីហើយទាំងក្រុមគ្រួសាររបស់ស្វាមីទៀតនិយាយចឹងទៅព្រះសម្មាសម្ពុទ្ធព្រះអង្គយាងទៅសួរនាងភិក្ខុតើអ្នកសន្ទនាគ្នារឿងអីបានភិក្ខុថាសន្ទនារឿងភិក្ខុណីដែលជួយសង្គ្រោះស្វាមីនិងក្រុមគ្រួសារបានព្រះអង្គសម្ដែងថាមនីភិក្ខុភិក្ខុណីនេះជួយស្វាមីមិនមែនតែជាតិនេះទេមិនមែនតែជាតិនេះទេសម្បីតែជាតិមុនហ្នឹងក៏ធ្លាប់បានជួយស្វាមីដែរហើយស្វាមីនោះមិនមែនគឺណ៎ណាគឺតថាគតពីជាតិមុនបានព្រះអង្គសម្ដែងរឿងសុវណ្ណនិកៈជាតកមានយើងធ្លាប់ស្ដាប់អត់ណាបើអត់ទេស្ដាប់បន្តិចទៅកុំអាតរឿងរុះតែបានមួយម៉ោងឯងណាមានមរឹកមួយពណ៌សម្បុរដូចមាសហើយជាស្ដេចនៃមរឹកទាំងឡាយហើយមានប្រពន្ធដែរណាមរឹកក៏មានប្រពន្ធដែរណាមានប្រពន្ធមានញីមានឈ្មោលទៅពេលមួយហ្នឹងទៅបរិភោគនៅចំណីព្រះបរមពោធិសត្វហ្នឹងជាប់អន្ទាក់ជាប់អន្ទាក់ហ្នឹងព្រះអង្គរើបន្តិចដាច់ស្បែកព្រះបរមពោធិសត្វមានកម្លាំងខ្លាំងណាស់រើបន្តិចដាច់ស្បែករើបន្តិចទៀតដាច់សាច់ហើយព្រះអង្គថាបើសិនបើយើងរើម្ដងទៀតដាច់ឆ្អឹងណា
ចឹងទៅក៏ស្រែកបន្លឺឡើងឲ្យបរិវារនឹងរត់ភៀសខ្លួនទៅស្រែកសន្ធាប់ឡើងបរិវាររត់រត់ចូលព្រៃអស់ចំណែកឯនាងប្រពន្ធប្រាញីណាប្រាញីនោះរត់តាមគេដែររត់ទៅអត់ឃើញប្តីទីប្តីទៅណាចេះរកមិនឃើញរត់បច្ច្រាគេមកវិញណារត់បច្ច្រាមករកប្តីរត់រត់ទៅទៅសំដៅទៅកន្លែងដែលឮសំឡេងហ្នឹងទៅដល់ឃើញប្តីយំតាក់ទៅនិយាយលួងលោមប្តីថាអ្នកមានកម្លាំងដ៏ខ្លាំងក្លាហេតុអីបានជាអ្នកមិនរើទៅថាយើងរើហើយប៉ុន្តែបើយើងរើម្ដងទៀតច្បាស់ជាដាច់ជើងហើយហើយបើយើងដាច់ជើងអញ្ចឹងក្បត់ជើងអញ្ចឹងទៅស្ដាច់គេមិនកើតអញ្ចឹងយើងអត់រើទេអញ្ចឹងទៅបាននាងនាងអីប្រាញីណានាងអីទៀតណាប្រាញីហ្នឹងថាអ្នកកុំបារម្ភឡើយចាំខ្ញុំអង្វរកនាយព្រានឈរចាំណាឈរចាំអង្វរកនាយព្រាននាយព្រានហ្នឹងគាត់ទៅលឺសំឡេងប៉ុណ្ណឹងកាន់ប្រដាប់អាវុធគេមករត់ផ្លាក់ផ្លាក់ទៅសំដៅទៅកន្លែងអន្ទាក់ហ្នឹងទៅជួបប្រាញីហ្នឹងឈរពាំងមុខលុតជង្គង់ឱនក្រាបគោរពចំពោះព្រានមរិតហ្នឹងហើយនិយាយភាសាមនុស្សថាបបិទ្ធព្រាមប្រាដែលជាប់អន្ទាក់នេះគឺជាស្ដេចនៃប្រាទាំងឡាយអ្នកដោះលែងប្រាហ្នឹងទៅប្រសិនបើអ្នកត្រូវការសាច់អ្នកសម្រាប់ខ្ញុំមកម្នាក់បដូរជីវិតឲ្យប្តីរស់ឡើងវិញឲ្យប្តីដូចពីអន្ទាក់ហ្នឹងឯងរកបានអត់បែបហ្នឹងណាមើលទៅហ៊ានលះបង់ជីវិតដើម្បីប្តីឯងហើយឲ្យវាឯងអើយអាណិតហ្នឹងណាតែទៅមិនរួចឯងណារឿងហ្នឹងរកមិនបានណាវាមានដែរណាមិនមែនអត់ទេគ្រាន់តែក្រណាស្រាប់តែនៃព្រានហ្នឹងភ្ញាក់ខ្លួនកញ្ញាឡើងព្រំធើបចិត្តភ្ញាក់ផ្អើលមែនតើភ្ញាក់ផ្អើលពីចំណុចពីចំណុចចំណុចទី1ហ្នឹងមិនប្រមាណទេទី1ហ្នឹងត្រង់ដែលថាប្រើជាសត្វសោះអាចនិយាយភាសាមនុស្សបានភ្ញាក់ទៅហ្នឹងហើយដែលអស្ចារ្យមួយយ៉ាងទៀតនោះព្រានមរិតមិនគាត់ថាយើងរកមិនឃើញទេសំបីតែមនុស្សមិនដែលណាហ៊ានលះបង់ជីវិតជួយប្តីផងហើយប្រាញីហ្នឹងក៏អស់ចាស់អីម្ល៉េះលះបង់ជីវិតខ្លួនឯងដើម្បីប្រាដូចជាស្វាមីនឹកជ្រះថ្លានឹងគុណរបស់នាងហ្នឹងក៏បាននិយាយលួងលោមណានាងទៀតដែររបស់ប្រាញីហ្នឹងថាមិនអីទេចាំយើងលែងនៅប្រាឈ្មោលហ្នឹងដែលជាស្វាមីហើយនឹងរូបនាងនឹងឲ្យរួយខ្លួនទៅចោះយើងជ្រះថ្លាហើយបានទៅស្រាយយកកាត់ស្រាយនៅអន្ទាក់ហ្នឹងស្រាយហើយហ្នឹងដោយគុណធម៌3យ៉ាងទី1ដោយមេត្តារបស់ព្រានមេត្តាចិត្តរបស់ព្រានអាណិតដល់ព្រះបរមពុទ្ធសាសនានិងភរិយា
ហើយចំណុចទី2ដោយការស្មោះត្រង់ការលះបង់របស់ប្រាជ្ញីហើយនៅចំណុចទី3ដោយបារមីដែលព្រះបរមពុទ្ធសាសនាបានសន្សំមកពេលដែលព្រាននឹងក្តោបនៅស្បែកជាប់ជើងវិញទៅដកដៃមកវិញជាទាំងអស់អត់មានឃើញស្នាមរបួសអស់ចាចឹងទៅបានព្រះបរមពុទ្ធសាសនានឹងទូនមានព្រាហ្មណ៍នឹងឲ្យឈប់សម្លាប់សត្វទៀតទៅហើយបាននាំទៅរកនៅកែវមณีព្រោះខ្លួនឯងធ្លាប់បរិភោគស្មៅទៅឃើញកែវមณีប្រគល់នៅកែវមณีនឹងដល់ព្រាហ្មណ៍ថាព្រាហ្មណ៍យកទៅចិញ្ចឹមជីវិតទៅនឹងក៏ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងចប់ទៅព្រះអង្គប្រជុំជាតកថាព្រានរឹកក្នុងកាលនោះបានមកជាឆានាមាតណាបានមកជាឆានាមាតចំណែកឯប្រាញីនឹងបានមកជានាងភិក្ខុនៃដែលជួយស្វាមីនឹងហើយចំណែកឯប្រាមាសក្នុងកាលនោះគឺព្រះតថាគតនេះឯងព្រះអង្គប្រជុំជាដកចឹងទៅភិក្ខុទាំងឡាយក៏មានសេចក្តីជ្រះថ្លានឹងការស្ដាប់ព្រះធម៌ទេសនារបស់ព្រះអង្គហើយក៏ចប់ទៅណែហើយចប់ហើយតាណែណែហើយចប់រឿងហ្នឹងទៅឆ្លោះបញ្ចាំងយ៉ាងណាញាតិញោមពិចារណាទៅតាមសាច់រឿងនឹងព្រះធម៌ទេសនាដែលប្រគល់ម្ចាស់សម្ដែងមកនឹងមានអត្ថន័យយ៉ាងណាយកទៅអប់រំពិចារណាក្នុងជីវិតចម្រើនទៅដោយបុណ្យកុសលមនុស្សយើងត្រូវមានគុណចំណុច2យ៉ាងញាតិញោមប្រចាំដែលមិនចាំអីក៏ចាំចំណុច2យ៉ាងទី1ត្រូវតែជាអ្នកដឹងគុណណាទី1ត្រូវតែជាអ្នកដឹងគុណទី2ត្រូវតែជាអ្នកមានគុណយើងចាំណាទី1ត្រូវដឹងគុណទី2ត្រូវតែជាអ្នកមានគុណណាដឹងគុណផ្សេងមានគុណផ្សេងណាដឹងគុណហ្នឹងគឺដឹងគុណចំពោះលោកអ្នកមានគុណហើយជាអ្នកមានគុណហ្នឹងគឺត្រូវតែសន្សំនៅគុណគឺសេចក្តីល្អក្នុងចិត្តទានហ្នឹងក៏ជាអ្នកមានគុណធ្វើសាលហ្នឹងក៏ជាអ្នកមានគុណស្ដាប់ព្រះធម៌ទេសនាធ្វើចិត្តឲ្យបរិសុទ្ធស្ងប់ស្ងាត់ទៅនៅក្នុងចិត្តហ្នឹងក៏ជាអ្នកមានគុណចម្រើនទៅដោយសីលាទីគុណអ្នកមានគុណក្នុងចិត្តអញ្ចឹងគឺជាមនុស្សដ៏ល្អជាមនុស្សដ៏ប្រពៃព្រះសម្មាសម្ពុទ្ធព្រះចិន្នស្រីព្រះអង្គសម្ដែងឲ្យកូនចៅប្រុសស្រីហ្នឹងជាអ្នកដឹងគុណទាំងតែខ្លួនឯងហ្នឹងក៏ជាអ្នកមានគុណដើម្បីចម្រើនទៅដល់សេចក្តីសុខនិងជាប្រធាននៃបារមីធ្វើដំណើរទៅកាន់ព្រះនិព្វានសូមអនុមោទនានឹងចឹងការសម្ដែងព្រះធម៌ទេសនារបស់ខ្ញុំបកណ្ណាថាភាពទាំងពីរព្រះអង្គក៏ដល់ទីបញ្ចប់ត្រឹមតែប៉ុណ្ណឹងមុននឹងបញ្ចប់ក៏សូមចែកជូនបុណ្យកុសលដល់ញាតិញោមប្រុសស្រីទាំងអស់សូមឲ្យបានសម្រេចនូវអត្តមប្រយោជន៍គឺព្រះធម៌ទេសនាជាធម្មទានដាក់ទុកក្នុងចិត្តកុំបីខ្លាចទៅជាបការៈដតីឡើយសូមអនុមោទនាអញ្ញធម្មទេសនានតិតារីការសម្ដែងព្រះធម៌ទេសនាក្នុងឱកាសពេលនេះក៏ដល់នៅសេចក្តីបញ្ចប់ត្រឹមតែប៉ុណ្ណេះឯងអេវ៉ាំង